គោរពជម្រាបសួរបងប្អូនជនរួមជាតិជាទីស្រឡាញ់រាប់អានដល់ជ្រាលជ្រៅជាទីបំផុតសូមស្វាគមន៍មកកាន់វេទិកាដៃខ្មែរ TV ឥឡូវនេះកំពុងធ្វើដំណើរតាមដងផ្លូវទៀតហើយបងប្អូនហើយសូមទោសថ្ងៃនេះចាប់ផ្ដើមនិយាយពាក្យវ៉ែនតាដោយសារបញ្ហាភ្នែកបាទដោយសារបញ្ហាភ្នែកបើក៏រួចឈឺភ្នែកឈឺភ្នែករកម្មបាទជាថ្មីយើងរំលឹកបន្តិចដោយសារមានបងប្អូនខ្លះគាត់ស្ដាប់ខ្ញុំទៅគាត់ថាគាត់ស្រៀងមាត់អ្នកខ្លះថាបងកុំមកបងកុំមកបងថាឈប់ជេរហើយຢ່າនៅជេរទៀតតែខ្ញុំថាមិនថាចឹងហើយទោះជេរក៏មិនជេរអីឲ្យលបើកដំបូលផ្ទះពួកអស់នឹងដែរដាក់អាវុធចាប់យកបធោហើយណាបងប្អូនកុំបារម្ភភ័យព្រួយខ្វល់ខ្វាយអីអត់មានអីឲ្យសៅមងទៀតទេហើយអរគុណបងប្អូនដែលបារម្ភពីសុខភាពសុខទុក្ខថាមនុស្សយើងគ្រប់រូបសុខហើយទុក្ខនោះប្រៀបដូចជាសមោទោតាមប្រានអញ្ចឹងថ្ងៃណាកម្លាំងពលំសុខភាពយើងល្អទៅក៏បាយបានសម្រាប់លក់ស្រួលសើចនោះក៏ច្រើនទៅថ្ងៃណាសុខភាពកម្លាំងកំហែងមិនសូវល្អបាយនោះក៏មិនសូវបានទុកសោកនោះក៏វាច្រើនតាមនឹងឯងជាបរិបត្តិរបស់មនុស្សម្នាក់ម្នាក់ដែលត្រូវឆ្លងកាត់ប៉ុន្តែពេលខ្លះមនុស្សគេចេះឲ្យតម្លៃខ្លួនឯងគេចេះឲ្យតម្លៃអ្នកដទៃក្នុងភេតរៈភាពដែលយើងជាឈាមជ័រតែមួយដូចគ្នានោះណាបងប្អូនដែលយើងចេះស្រឡាញ់រាប់រោគគ្នានោះហើយមិនប្រកាន់ពូជពងវងតកូលវណ្ណៈខ្មៅសល្អអាក្រក់តែមិនថាមិនប្រកាន់អំពើអាក្រក់លួចឆក់ប្លន់កាប់សម្លាប់ទេត្រូវតែប្រកាន់ត្រូវតែស្អប់ខ្ពើមរអើមបោះវាជាឆ្ងាយតែក៏នៅពេលខ្លះយើងនិយាយទៅវាគ្រាន់តែជាវគ្គសាប់ឃ្លោងឃ្លៀនឯណោះដើម្បីឲ្យបងប្អូនទាំងអស់គ្នាគិតចាអត់ពីអស់នឹងហើយក៏មិនបានតាំងខ្លួនឯងនេះតាំងខ្លួនខ្ញុំនេះថាអស់ចាលើគេក្រនបើវិសេសវិសាលអីជាងគេអត់ទេអត់ទេណាបងប្អូនកុំកុំមានការយល់ច្រឡំហើយចាប់ដើមដាក់ស្ថានទង្វន់ទុកទោសដោយរបៀបគេហៅថាអូបពួកវាគ្នាវាហើយបងប្អូនវាសាច់ឈាមពួកវាឈាមជោវាវាដែរចោលគ្នាល្អដែរបើបើកាលណាបងប្អូនយើងមានវាចាពាក្យពេចសម្ដីអត្រីខ្លឹមសារអញ្ចឹងគឺល្អអញ្ចឹងបើយកអាពាក្យវាជំនួសឲ្យប្រជាពលរដ្ឋខ្មែរទាំងលានអ្នកនឹងចេះស្រឡាញ់គ្នាបពួកវាសង្គមវារាជវារចនាសម្ព័ន្ធរូបវ័នផ្សេងផ្សេងរបស់វាសំទោសណាបងប្អូនណាវានេះខ្ញុំនិយាយសំដៅលើតិល័យកោឯណាដូច x y តាងដោយវាអីចឹងឧទាហរណ៍បាទ
កុំច្រឡំខ្ញុំនិយាយវានឹងវាតំណាងឯណាមិនហៅបងប្អូនវាឬក៏អ្នកណាវាអត់ទេយើងសូមឲ្យវានឹងស្មើភាពគ្នាក្នុងភេតរៈភាពដែលយើងជាបរតខ្មែរដូចគ្នាមានសិទ្ធិសេរីភាពក្នុងការរស់នៅមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិយោបល់មានសិទ្ធិសេរីភាពនៅក្នុងការក្រេបជញ្ជក់យកចំណេះដឹងជំនាញបទពិសោធន៍មានសិទ្ធិក្នុងការគេហៅថាដើរហើសេរីហើយក្នុងការកសាងសេរីហើយប៉ុន្តែគឺកិច្ចការកសាងទាំងឡាយទាំងពួងនោះត្រូវឆ្លងកាត់ហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តផ្សេងៗតាមផ្លូវច្បាប់ជាអន្តរការមិនបានសេចក្តីថាអគ្រប់បុគ្គលម្នាក់ម្នាក់សិទ្ធិតែមានសិទ្ធិហើយសិទ្ធិតែមានឯកជនភាពអស់ហើយសិទ្ធិតខ្លួនអស់ហើយអញ្ចឹងស្អីក៏ធ្វើបានដែរតែលួចកោលួចកបីតម្រៃសេះគេតែកាប់សម្លាប់គេប្លន់គេដុតផ្ទះសម្បែងគេលួចទ្រព្យសម្បត្តិគេគេងប្រវាញ់ណែចោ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 ញោឧទាហរណ៍ចឹងទៅណាបានទេអត់បានទេមិនចឹងទេប្រើឯកជនភាពសិទ្ធិសេរីភាពរបស់យើងក្នុងក្របខ័ណ្ឌនៃច្បាប់គ្រួសារមានវិន័យស្រុកទេសមានច្បាប់ទម្លាប់ត្រឹមត្រូវហើយមុននឹងយើងធ្វើអ្វីឲ្យថាជាអភ័យឯកសិទ្ធិរបស់ខ្លួនដោយមិនមានគេចាប់វាយខ្នោះចាប់គ្នាដាក់គុកដាក់ច្បាក់អស់សាក់អស់យុះអស់គេឈ្មោះអស់សំលេងអស់ទាំងទ្រព្យធនពិចារណាសិនច្បាប់មានចែងជាធរមានក្នុងព្រះរាជាណាចក្រកម្ពុជាមាត្រាប្រមាណ100ចម្ពោះហ្នឹងមានពាក់ព័ន្ធទៅនឹងច្បាប់ព្រហ្មទណ្ឌអីខ្លះច្បាប់អន្តរកាលកម្រិតធ្ងន់អីខ្លះអាហ្នឹងយើងត្រូវចេះជាមូលដ្ឋានគ្រឹះខ្លះខ្លះដែរតួយ៉ាងខ្ញុំឧទាហរណ៍ដូចជាច្បាប់ចរាចរណ៍ផ្លូវគោកមួយចុះអ្នកខ្លះទោះបីមិនបានរៀនច្បាប់ចរាចរណ៍ផ្លូវគោកបណ្ដាលបានបើកសភុច្បាប់ចរាចរណ៍អានសូម្បីតែមកខ្វាកក៏ដឹងថាស្រុកខ្មែរយើងបើកបរប្រកាន់ស្ដាំដែរមិនចឹងណាបងប្អូនណាខ្ញុំនិយាយព្រឹកមិញម្សិលណាក៏ដឹងថាភ្លើងបញ្ជាចរាចរណ៍នៅស្រុកខ្មែររបស់យើងគឺមាន3ពោះដែរមិនចឹងកាលពីឆ្នាំណានេះខ្ញុំឃើញយុវជនយើងឡើងនៅក្នុងកម្មវិធីទូទាស់ណែធ្លាប់ឃើញហ៎បាទឃើញវិធីកោវិធីការនេះគេសួរទៅលើយុវជនយើងមួយចំនួនភ្លើងបញ្ជាចរាចរណ៍មានប្រមាណពោមានទឹកណានៅមួយក៏ឆ្លើយថា4ពោហ៎ចឹងភ្លើងបញ្ជាចរាចរណ៍យើងមានតែ3ពោទេក្រហមបៃតងហើយនឹងលឿងតែភាគច្រើនពោលឿងគេហៅថាភ្លើងគេហៅថាប្រកាសត្រៀមមើលមុខមើលក្រោយមើលឆ្វេងមើលស្ដាំមុននឹងចេញទៅដល់ឲ្យភ្លើងពណ៌ក្រហមប្រកាសដែរប្រកាសអាសន្នដល់ភ្លើងពណ៌បៃតងនិយមភាគច្រើនហៅពណ៌ខៀវនឹងគឺផ្ដាល់សិទ្ធតែផ្ដាល់អ្នកខ្លះច្រើននិយាយពាក្យថាតើគេបើកភ្លើងខៀវឲ្យហ៎មានន័យថាម៉េចបងប្អូនមានន័យថាម៉េចមានន័យថាអាចទៅបានហើយចូលបានហើយលេងបានហើយច្រៀងបានហើយរាំបានហើយស្រែកបានហើយអូគេបើកភ្លើងខៀវហើយ
តែពេលភ្លើងពោះបៃតងណាយើងនិយាយភាសាខៀវខៀវភ្លើងខៀវនឹងមិនមែនខៀវមុខខៀវមាត់ទេគឺខៀវបើផ្ដោតសិទ្ធិអតិភិបឲ្យសេរីភាពឲ្យធ្វើអីធ្វើទៅគេបើភ្លើងខៀវហើយឧទាហរណ៍អញ្ចឹងណាអើប៉ុន្តែបើនិយាយចំពោះចរាចរភ្លើងពោះបៃតងហ្នឹងគឺឲ្យទៅអាចទៅបានហើយចាស់ទៅយើងងាកមកចូលរឿងដែលខ្ញុំត្រូវជម្រាបជូនបន្តិចបានថ្ងៃមុនឈឺកឥឡូវចូលមកដល់ឈឺភ្នែកអាកាសធាតុប្រែប្រួលក្តៅហើយសើមសើមហើយក្តៅផ្ដាសាយឈឺក្បាលវិលមុខធេងធោងក៏ចេះប្រយ័ត្នប្រយែងមែនទេបងប្អូនដោយសារមុខទឹកក្តៅចូលដល់ខែវស្សាហុកជជែកជជ្រាបចេះផងលៀងច្រែកច្រែកចេះផងប្រយ័ត្នប្រយែងអញ្ចឹងយើងចូលទៅប្រធានបទខ្ញុំបន្តិចអរគុណជំនន់ដល់បងប្អូនដែលខមមិនគ្រប់ត្រួតពីខាងក្រោមនៅពេលដែលស្ដាប់ខ្ញុំនិយាយអំពីរឿងប្រវត្តិអតីតកាលដែលវាក្រាលក្រោបដោយភាពលវិញជូរចត់កំសត់ប្រត់ប្រាស់និរះចោលគ្នាវេទនាពើផ្សាចុកចាប់ក្នុងស្បៃវិងនូនខ្មៅអាប់អួរទីនួរទីណាត់ទីណែងវងវែងវល់វល់វីពួកក្នុងភពអន្តការក្រាលក្រោបលំដាប់ដោយធ្លុកឈាមនោះគ្មានអ្នកណាចង់ជួបភពប្រសពផ្សាជាថ្មីនៅក្នុងយុគសម័យនោះទៀតទេសិតតែចង់ទៅបោះវិជ្ជាឲ្យឆ្ងាយពីរឿងអកុសលទាំងឡាយទាំងពួងដែលកើតក្នុងសម័យនោះដូចគ្នាចាស់អាចខ្ញុំក៏ដូចបងប្អូនបងប្អូនក៏ដូចខ្ញុំដែរខ្ញុំជឿថាអញ្ចឹងចឹងដើម្បីរក្សាតម្លៃនិងគុណភាពនៃជីវិតរបស់យើងឲ្យមិនត្រឹមតែមានសុខភាពល្អអាយុវែងប៉ុណ្ណោះទេយើងត្រូវចូលរួមចំណែកស្ដារជាតិមាតុភូមិលើកស្ទួយកម្រិតវប្បធម៌ជាតិនិងអន្តរជាតិលើកស្ទួយកម្ពស់ហេដ្ឋារចនាសម្ព័ន្ធរូបប្រព័ន្ធផ្សេងផ្សេងដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងតាំងពីសម័យបុរេរហូតមកដល់បច្ចុប្បន្ននេះដែលជាញើសឈាមរបស់ប្រលឹងបព្វបុរសដូនតាខ្មែររបស់យើងឧទាហរណ៍ថាប្រាងប្រាសាទចុះទឹកដីដែនសុវណ្ណភូមិតាមបណ្ដាខេត្តផ្សេងផ្សេងដោយបាត់ដំបងអីចឹងទៅអ្នកល្បីឈ្មោះជាងគេអ្នកបាត់ដំបងមានប្រវត្តិអីខ្លះអីចឹងទៅណែលោកស្រីរស់សេរីសទ្ធាអីចឹងទៅអ្នកប្រាជ្ញផ្សាយផ្សេងផ្សេងអីទៀតចឹងទៅអានឹងវាជាទាល់ហើយក៏ហើយយកមកសរបញ្ជាក់និងឆ្លោះបញ្ចាំងមួយវិញទៀតបងប្អូនបើសិនជាយើងបើកចិត្តឲ្យទលំទលាយទោះបីជាយើងនៅទីណាកន្លែងណាក៏ដោយក៏មានសេចក្តីសុខស្ងប់នៅកំដរជើងជានិច្ចនិរន្តរ៍មិនត្រេកត្អាលមិនទន់ជ្រាយមិនរឹងពេកមិនច្រឡោមខាងមិនរឹងត្អឹងមិនធ្វើឲ្យវិនាសខាតបង់ទ្រព្យទាំងឡាយទាំងពួងដែលមានហើយថែមទាំងបង្កើនប្រាក់ចំណូលតាមរបៀបការខំប្រឹងប្រែងរកទទួលទានទៅតាមសមាជីវៈរបស់ខ្លួនក្នុងបុព្វហេតុក្រុមគ្រួសារសាច់ញាតិរបស់ខ្លួនបានទេណោះបងប្អូនម្នាក់ម្នាក់ខ្ញុំជឿថាប្រកាសជាអញ្ចឹងបងប្អូនគ្នាមិនខកអីពីខ្ញុំទេដូចពួកខ្ញុំនេះវិញថាมันមានសំណាងអីដូចអស់លោកទេប៉ុន្តែអាចថារស់បានដែររស់បានដែរតាំងបផាត់ប្រភីនេះបើមិនខំប្រឹងនៅតែពិបាក
ហើយឥឡូវក៏មិនស្រួលលើជាមុនដែរគាត់ថាមិនពិបាកបាយមិនពិបាកទឹកភ្លើងប្រើប្រាស់អាហារហូបចុកអីដូចមុនទេមកពីការខិតខំប្រឹងប្រែងរបស់យើងដែរអញ្ចឹងយ៉ាងណាវិញវាក៏ជាកញ្ចក់ឆ្លុះបញ្ចាំងទៅស្តាប់យុវជនចំនួនក្រោយដែលប្រើរូបភាពផ្សេងៗក្នុងសកលភាវូបនីយកម្មហ្នឹងកម្មដែលកំពុងទៅធ្វើដោយកងចាក់ហ្នឹងវាហាក់ផ្ដល់អំណោយនិងឱកាសនិយមសម្រាប់ពួកគាត់ខ្លាំងណាស់តែចូលយើងកំភ្លេចល្បិចកលរបស់មនុស្សចាស់ណានៅពេលដែលយើងតតាំងជាមួយមនុស្សចាស់ច្បាស់ជាមានក្បាច់ណាមួយពិសេសទប់ទល់នៅប្រគួតប្រជែងជាមួយនឹងយើងណាក៏បានឃើញថារៀនឆ្លាតចេះដឹងចាំចំណាំបានគ្រប់សពសារពើបែរទៅជាចង់ផ្សាញ់ចាស់ផ្សាញ់អ្នកដែលធ្លាប់សិក្សារៀនសូត្រដែរអាហ្នឹងហើយឈ្មោះទៅរកមកឈុះកប់ខ្លួនឯងហើយណាបងប្អូនអាហ្នឹងខ្ញុំនិយាយមែនអរគុណព្រឹកបីមានបងប្អូនយើងគាត់ខមមិនក៏ឆាតមកបងបើឯងស្វឹងមែនបាយប្រាប់ត្រង់បាយផឹកសវឹងមិនមែនបាត់ភ្នែកនឹងធ្លាក់អត់មានផឹកសវឹងអីណាណីទេម្ចាស់ខ្លាយហើយដេកនឹងល្ងួយដេកហើយបើកវាអត់រួចម្លោះហើយមិនដឹងធ្វើម៉េចមានតែពាក់វ៉ែនតាទៅបាំងបិទណាដើម្បីកុំឲ្យឃើញភ្នែកនឹងជ្រឹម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 បបោជ្រឹមតាមនឹងល្មមណារឿងដែលគួរឲ្យសោកសង្រេងបំផុតគ្រោះធម្មជាតិបាតុភូតធម្មជាតិឥឡូវនេះមេឃើញទេតើបតែមកមិនទាន់មួយសបួលផងចាប់ផ្ដើមងឹតចាប់ផ្ដើមអស់រស្មីហើយហើយពពកខ្មៅមូលមីដេដាស់ហើយបងប្អូនមើលផ្ទៃខ្ញុំមកបើរួចទេកក់កុញអោះកប់អាកាសាទៅទៀតភ្លៀងធ្លាក់ហើយអោះជាទូទៅរដូវវស្សាគេចមិនផុតត្រូវតែមានភ្លៀងធ្លាក់ជ្រឿរឿយចឹងដែរងាកត្រឡប់មកនិយាយអំពីរឿងគៀកគៀកខាងបតតព្រំដែនដែរគៀកគៀកខាងឡាវភូមាដែរហើយនឹងថៃវៀតណាមដែរតែយើងធ្លាប់បានឆ្លងកាត់ទិដ្ឋភាពទាំងនោះត្រឹមតែរយៈរូបភាពក៏ជាគំនូររបស់អ្នកគូដោយពុំទាន់បានព្រៀងណាជីវិតយើងម្នាក់ម្នាក់វាត្រូវតែមានគំនូរគូខ្លួនឯងផាត់ពណ៌ឲ្យខ្លួនឯងតែខ្លួនឯងហ្នឹងផាត់បានប្រពន្ធណាស្អាតប៉ុណ្ណាសប៉ុណ្ណាល្អប្រពន្ធណាត្រូវផាត់ពណ៌ឲ្យខ្លួនឯងដាក់បន្ទុកឲ្យខ្លួនឯងទៀតកុំក្បត់ខ្លួនឯងណាបងប្អូនខ្ញុំធ្វើដំណើរតាមបតតព្រំដែនជាមួយលោកក្រុមការងាររបស់ខ្ញុំទៅជាមួយលោកដង្ហែតាមលោកក្នុងក្បួនធម្មយាត្រាផ្សេងផ្សេងតាមបណ្ដាខេត្តមានអារម្មណ៍ថាសប្បាយចិត្តសប្បាយហួសសប្បាយខ្លាំងណាស់សប្បាយជាពន់ពេកបាយទឹករលឹកចំណៃអីមិនសូវជាហេវទេហើយតែបានឃើញពភៈរបស់ព្រះអង្គញញឹមស្រស់ត្រង់គ្រប់តែគ្នានេះអញ្ចឹងទោះបីយើងស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយចុះបងប្អូនជនរួមជាតិជាទីស្នេហាទោះបីជាអាចនិយាយបានថាមិនមែនជាបាយក្នុងចានតែមួយក៏ប៉ុន្តែក៏វាមានតម្លៃដែរក
្នុងការរក្សានូវគុណធម៌របស់ជីវិតមនុស្សម្នាក់ម្នាក់អស់ឈឺភ្នែកឈឺកទៀតបងប្អូននិយាយច្រើនពេកថ្ងៃថ្ងៃហើយនៅលើឡាននេះខ្ញុំពួកធ្វើដំណើរកំពង់ឆ្នាំងបងប្អូនទៅកំពង់ឆ្នាំងទៅកន្លែងប្រហងមណ្ឌិតចន្ទមនីផងជាស្រ័យស្ងាមួយហ่ะចង់ដាច់ផ្កាហើយនឹងទៅវត្តព្រះអង្គសេនដាផងហើយនឹងព្រះអង្គកលាញ់ចាស់នៅផងដឹងថាពេលវេលាគ្រប់គ្រាន់អត់ទេបងប្អូនរយៈពេលនេះគឺប្រហែលថ្ងៃហើយនេះតាំងពីថ្ងៃណាមកថ្ងៃអីចេះថ្ងៃណាចាន់ត្រូវហើយកាលយើងធម្មយាត្រាជាមួយព្រះអង្គថ្ងៃដបថ្ងៃណាថ្ងៃដែលព្រះអង្គចេញទៅច្បាស់ថ្ងៃទេបងប្អូនភ្លេចតែឆែកមើលណូតទុកដែរបើនៅខ្ញុំអត់បានបញ្ជាក់ច្បាស់មើលចឹងបានថាពេលខ្លះយើងធ្វើជាមនុស្សដ៏ត្រឹមត្រូវហើយតែបើគេមើលមិនឃើញពីតម្លៃនៃភាពត្រឹមត្រូវរបស់យើងយើងក៏មិនអាចហាមខត់គាត់ដែរហាមអត់បានទេឯណាអាចារ្យណា19បាទបងប្អូន18 19ហ្នឹងឯងឡាមកើប្រដំអសរគ្នាហ្នឹងតែយើងគ្រាន់តែដឹងថាយើងបានពេញកិច្ចការងារជួយសង្គមជាតិបានច្រើនណាស់ម្នាក់ម្នាក់អាចទៅបានទៅឃើញបន្តព្រំដែនឃើញដែនដីអច្ឆរិយៈដកឲ្យដោះវិញដកឲ្យដោះវិញណាដីនៅហ្នឹងណាដកឲ្យដោះវិញដកឲ្យដោះវិញទៅទៅដកទៅបងប្អូនទៅដកអើកាប់ហើយកប់កាប់ហើយកប់វិញព្រោះដីនៅចប់ព្រំបន្ទល់ទល់ដែនមួយមួយតាមសន្និការរបស់ប្រគុណព្រះអង្គมันអាចចូលមកគៀកនឹងទសរនៅបង្គោលនឹងបាននេះនៅឆ្ងាយពីគ្នា50 60ម៉ែត្រទេណោះវានៅវិញឆ្ងាយតទៅទៀតណាអានឹងបងប្អូនតើយល់អេឃើញខ្លាឃើញស្រាប៊ីគេຕົកចោលគេច្រកចោលឯងប្រយព្រੂអត់បានទេគ្រោះថ្នាក់ណាស់ចឹងរឿងគ្រោះទឹកជំនន់បច្ចៈជួម្ដងទៀតបងប្អូនខ្ញុំមិនទាន់បានអាប់ដេតទេដោយសារមានអីមើលឲ្យពឹសស្ដារបន្ថែមទេកាលណាគេនិយាយទៅរឿងបលិះបលិះអីខ្ញុំអត់ហ៊ានទទួលអរគុណដល់បងប្អូនប្រិមិត្តហ្វេនហ្វេនដែលជាអ្នកប្រកបតដោយសេចក្តីសេចក្តីថ្លៃថ្នូរអស្ចារ្យយ៉ាងចូលរួមចំណែកក្នុងការកសាងផ្សេងផ្សេងសមិទ្ធផលផ្សេងផ្សេងរបស់រាជរដ្ឋាភិបាលនោះយើងចូលរួមត្រេកអរនៅសបាយសាទរជាមួយគ្នាចុះបាទហើយសូមអរគុណវគ្គនេះបងប្អូនសូមរំលែកទុកកង្វល់ត្រឹមប៉ុណ្ណេះជាមួយនឹងការបាត់បង់របស់ប្រទេសគេហើយនឹងខាងប្រទេសកម្ពុជាយើងបាទហើយសូមជូនពរបងប្អូនជនជាតិសំប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្រួសារគ្រប់មជ្ឈដ្ឋានបាទសូមអរគុណនិងសូមជម្រាបលា